ឲ្យ Martin Zubimendi Goal 1-0 Arsenal សុទ្ធបញ្ចូលទី1គ្រាប់ទៅលើក្រុម Sunderland បាននៅនាទីទី41ការរកគ្រាប់បាល់បានដោយកីឡាករសញ្ជាតិអេស្ប៉ាញ Martin Zubimendi ដូចខ្ញុំនិយាយយ៉ាងបងប្អូនយើងចង់ចូលឲ្យគៀករៀងពិបាកបន្តិចហើយអញ្ចឹងគឺមានតែសុទ្ធពីចម្ងាយទេបាទក្រែងលោបាទមានឱកាសក្នុងការរកគ្រាប់បាល់បានខ្លះឥឡូវគឺសុទ្ធបាល់ពីចម្ងាយកោងស្អាតមែនទែនសម្រាប់ Martin Zubimendi បាទលទ្ធផលជាបដសនបាទគឺ 1-0 បាទរូបភាពយឺត Martin Zubimendi បាទមកជើងនេះបុកបកូទីបាទបញ្ចូលទីបានសម្រេចបាទគ្រាប់បាល់នេះគឺជាគ្រាប់បាល់ទី6របស់ Martin Zubimendi បាទស្រួលឲ្យកៃទម្លាក់ Victor Gyökeres Goal 2-0 Victor Gyökeres បាទទើបតែផ្លាស់ប្ដូរចូលមកទេឥឡូវនេះរូបគេរកបានមួយគ្រាប់ឲ្យកាំភ្លើងធំ Arsenal Victor Gyökeres ខ្សែប្រយុទ្ធវ័យ27ឆ្នាំសញ្ជាតិស៊ុយអែតបាទគ្រាប់បាល់នេះគឺជាគ្រាប់បាល់ទី12របស់គេឲ្យ Arsenal បាទនៅ English Premier League បាទសុទ្ធបាន7គ្រាប់បាទ UEFA Champions League សុទ្ធបាន4នៅ League Cup រកបានមួយគ្រាប់ផងដែរបាទ Victor Gyökeres បាទអញ្ចឹងលទ្ធផលជាបដសនបាទគឺ2-0បាទរូបភាពយឺតបាទ Victor Gyökeres បាទលេងល្បិចណាបាទធ្វើដួលឲ្យក៏សុទ្ធបាទ2-0ហើយបាទ Gyökeres កន្លងនេះដាច់ចង្កេះខ្សែការពារដែរបាទមិននឹកស្មានថា Gyökeres សុទ្ធបាទដោយសារតែគាត់ល្អជើងដួលមកបាញ់នេះបាទ Tenelli ឲ្យ Victor Goal 3-0 Victor Gyökeres រកបាន2គ្រាប់ម្នាក់ឯងបាទទើបតែដូរចូលមកនៅវគ្គទី2រកបាន2គ្រាប់ម្នាក់ឯងតែម្ដងសម្រាប់ Victor Gyökeres បាទរូបភាពយឺតមកចង្វាក់នៃការវិបករបស់ Arsenal បាទ Martinelli ទាញផុត Ronaldo Martinelli ក៏ឲ្យ Victor Gyökeres ដូចជាមិន offside ទេបាទអញ្ចឹងលទ្ធផលបាទគឺ3-0បាទបងប្អូនណាខ្លះដែល over បាក់លុយបាទទាំងអស់គ្នាឥឡូវញ៉ាក់ដែរបាទព្រមក៏ចាយបញ្ចប់ការប្រកួតបាត់ទៅហើយបាទលទ្ធផលជាបដសនបាទលទ្ធផលជាផ្លូវការក្រុមទាំងពីរ Arsenal បានយកឈ្នះទៅលើ